ឡាអើយ ណែសบายជើងមិនទិញអាធំពាក់អង្គគេ ខ្ញុំស្រឡាញ់អាហ្នឹង អូស្រឡាញ់អាខ្សែទូចអាមកណាត់ជើងអញ្ចឹងហ៎ គេនិយមពាក់អាហ្នឹងឥឡូវ ប្រអប់ជើងដូចប្រអប់ជើងគោ ចាមីអូស្រងទៅស្នេហ៍មកមកទៅណាជិះ បាទពូ ពូតែឯង អូទៅទៅក្តៅណាស់ថ្ងៃហ្នឹង អូយពួកអាដែងរៀប Per Fighter មកអា5នាក់មកក្រាស់អញមកដែរ រែងគោមែន រាងគូមៀតដូចអញមុខដូចអញហ្នឹង មីង ហើយ ចូលឆ្នាំហើយខ្ញុំចូលទៅដឹងណា អេចូលទៅដឹងទៀតអូយនិយាយលេងសើចហ៎ និយាយមែនតើតើមីងខ្ញុំតើហ្នឹងនេះ អេ ជ្រួលជ្រួលជាមួយគ្នាឯតា តែ20000រៀលបាត់ស្អុយមាត់តែ20000រៀលបាត់សៀវថ្មិញបាត់ឈាមចាញ់តែ20000រៀលជួឲ្យថ្មិញសហើយតែ20000រៀលថ្ងៃនេះខ្ញុំថែមជូនជាមួយនឹងកង្ហាដ៏ស្រស់ស្អាតជូនបងប្អូនទាំងអស់គ្នាចំនួនមួយទៀត ឡាអើយឡាមីងឡានៅអត់ មីអូននៅលើ នៅលើ ចាមកអូនអង្គុយលេងអូនឯងដូចកូននរណាគេទៅប្រហែលប្រហែលនេះ កុំព្យូទ័រ ចា កុំព្យូទ័រ តតណាចេះ តោះខ្នោះកែង តផ្លូវកែងមានអត្រាហ្នឹងមែន ចា ចាទៀនអឺកូននេះបងអូ កូនគាត់បកើត នកូនគាត់បង្កើត ចា អាអាប្រុសបងហ្នឹងមែន ចា អើយចាទៀតហើយធ្វើអីនៅណារាល់ថ្ងៃហ្នឹង ខ្ញុំនៅសាឡនពេញ2ឆ្នាំហើយនៅច្រាក់ដុល្លារដែរ 7ដុល្លារ ចា ហើយផ្ទះអត្រាអីឡានអត្រាឡើងពេញផ្ទះហើយកូនទៅអ្នកសំអាងវិញហ៎ ស្រឡាញ់ខាងហង អឺ មីងដុល្លារនៅលើមែន នៅលើហើយ ឡាអើយ ណែសบายជើងមិនទិញអាធំពាក់អង្គគេ ខ្ញុំស្រឡាញ់អាហ្នឹង អូស្រឡាញ់អាខ្សែទូចអាមកណាត់ជើងអញ្ចឹងហ៎ ចាសំជើង អឺសំជើងទៀត គេនិយមពាក់អាហ្នឹងឥឡូវ ប្រអប់ជើងដូចប្រអប់ជើងគោ ចាមី អត់ទេសានអង្គុយលេងក្មួយហ្នឹងហើយ ឡា វានៅលើពងរៀបចំខ្លួនអេអេ ហើយមីង ខ້ອຍសក់នឹងវត្តចូលភ្នែក មីងលេងសើច អឺព្រោះអឺឡើងព្រោះណា ចា កណ្ដឹងហ្នឹងវាព្រោះហើយរៀងអញ្ចឹងឲ្យពាក់កណ្ដឹងហ្នឹងវាសមគ្នាហ្មង ខ្ញុំស៊ូជាងគេថាពាក់ប៉ុណ្ណឹងសោះ ហ្នឹងហើយសមចរិតហ្នឹងហ្មងអឺអាណិតតហ្នឹងលោកអើយមានតែប្រុសមួយអ អើ ណែអាណិតគាត់ដូចថាបើកអត្រាក់តែឯង ប៉ាគាត់ប៉ាគាត់ចង់ជួលគេ អឺទៅស្អាតហើយ ខ្ញុំទំដូរពណ៌មកចូលឆ្នាំ អញ្ចឹងអឺ មីងញ៉ាំដុល្លារតិចមើល ណែដុល្លារណែមិត្តភក្តិគេនៅចាំក្រមឯកូនអេកូនធ្វើមុខអញ្ចឹងដាក់មិនកូន ឡាអស្រងទៅស្នេហ៍មកមកទៅណាជិះ ងាប់សំលេងដោយពួកជន់រូបតែសំលេងហ្នឹងវាស៊ីនឹងរូប តែគេខ្នងមិនមកខ្នងវាទៅលេងផ្ទះសង្សារខាងសង្សារវាទៅទេមកទៅលេងបាញ់ទៅ មិនមិនប្រើអាសំលេងនិយាយដូចនិយាយមួយមីងមិញណា ចា អាសំលេងនិយាយដូចមីងមិញចាំបាច់ប្រើពីរតុងទៅអី យាយមួយសង្សារប៉ុណ្ណឹងឯង ចេះប្រើសំលេងខ្មោចសំលេងអីទៀតចា បាទពូ ពូតែឯង ហឹមបើគ្នាធ្លាប់ហៅតពូអញ្ចឹង បងផ្ញើទិញអីមែន ទៅលេងបាញ់ទឹកមួយចែ ហឹមចាទៀត វាអត់ទៅទេ ដប់ចែទៅបានមានអ្នកចែ អេហើយបងចរុនមួយអញឯងមិនប្រងមិនលើកលែងហ្នឹង បងច្រនមួយឯង អឺ បងច្រនមួយឯងមែន ហ្នឹង ទៅទៅចុងតើទៅរៀបចំខ្លួនមកទៅលេងបាញ់ទឹកមួយអញ ទៅបាញ់ណៃណា នៅខេត្តនោះ អូទៅទៅក្តៅណាស់ថ្ងៃហ្នឹង អូយពួកអាដែងរៀប Per Fighter មកអា5នាក់មកក្រាស់អញមកដែរ រែងគោមែន រាងគូមៀតដូចអញមុខដូចអញហ្នឹងតរយ OG អូចាំស្អែក ហើយ ទៅ នឹងអ៊ីមីហើយស្ទីស៊ីអារាងគោបាទច្រៀង អូចាំស្អែកទៅខ្ជិលហ្នឹងថ្ងៃនេះក្តៅណាស់ មួយត យកថ្នាំថ្មីអត់ហ្នឹង ហ៎ ថ្នាំថ្មី យកមកទៅ មកឲ្យមក ឲ្យលុយអញហើយ ដឹងហើយ ហឹមថ្នាំដុសធ្មេញអីកូនក៏ចាំបាច់ផ្ញើទិញមីងឲ្យលក់មកកោកវិញទិញយកមកប្រើ ប្រើវាមិនត្រូវហ្នឹង ដូចគ្នាទេបើប្រើទៅបានផលមីងអញប្រើទៅប៉ុន្តែបើប្រើបានផលនេះហ្វិនហ្វាងអ្នកណាមិនល្បីអ្នកណាមិនប្រកែទិញតែ4ទីបឡើងគឺថាអត់អស់សេវាដឹកទេឆាតទៅពេកហ្វិនហ្វាងព្រីមៀមីងហើយបើមិនប្រកែចាំបាច់ទៅឆាតទិញនំវីលវលអីខ្វាយឆ្នាំមិញតាមតូចហួយក្បែរទេយើងមកកណោនោះនេះនេះនេះឥឡូវនេះគេថែមកងហាមួយនេះមកទី5ដុល្លារថែមកងហាមួយ អឺ នេះខែក្តៅបាញ់អ្នកមុខត្រូវណាស់នេះនេះខាងសាកវានេះ អូគេមានឆ្នាំងសាកទៀត ទិញ4ទី free សេវាដឹកហើយបានកងហា4នេះដើររទៅនេះឲ្យមកទីនោះដូរបាន2ខែទៅ3ខែដូរម្នាក់ឯងណា ទីហ្នឹងដូរបាន2ខែទៅ3 2 ខែ ខែ3ខែស្រីស្មិញជាមចាញពិសេសបញ្ហាក្លិនមាត់អុយមាត់ប៉កែណាស់លេខ1នឹងស្បត់និយាយថ្ងៃស្មានហ្នឹងនេះស្អែកបានទៅចុងហ៎ ស្អែកទៅក្តៅហ្នឹងឯហ្នឹងអូ ទៅវិញចុង ទៅទៅវិញទៅអរ វិញ គុណ ជំរាបសិនហើយ អាចាំទុកម៉ែប្រើហ្នឹងចឹងកូន ចាចាចាំបាញ់លុយឲ្យ អញទៅហើយ អឺអឺ ហើយដៃហ្នឹងថៃកាន់អញ្ចឹង មិនដឹងអញមិនសួរវា ហើយមិត្តភក្តិខ្លួនឯងយូរអា យូរហើយតាំងពីនៅរៀនហ៎ម៉ែថាមកថ្មិញហ្នឹងល្អណាចាស់ចាស់ក្នុងភូមិយើងណាគេមានបញ្ហាថ្មិញអីឲ្យគាត់ថាទៅទិញទៅ អាចង់ត្រូវមមម៉ែវាចេះស្រោមស្រោមថ្មិញផឹកតកក់ផឹកអីអូយស្រោមនេះមិនបានទេ ប្រើទៅនឹងត្រូវហ្មង អា អេវាយលើឯងកុំឌឺពេកឡាអើឡា ហោអីក្មួយ អូម៉ៃក្មេង ហឹមម៉ែក្មេង មីងដុល្លារនៅអត់ អូដុល្លារនៅលើណែឯងកូនពីណាគេទេវ៉ៃ ខ្ញុំកូនភាសាមីង អាសួរមែនទៅទៅនិយាយលេងសើចកូនពីណាគេ ខ្ញុំកូនប៉ែតផល ប៉ែប៉ែតផលនៅសាហ្នឹងមែន បាទ ចុះចុះឯងកូនទីម៉ាន ខ្ញុំបងគេ បងគេស្រីស្រីហ៎ បាទខ្ញុំហ្នឹងហើយ អឺបាទខ្ញុំនឹងហើយទៀតអូអូអូយល់ហើយយល់ហើយហើយម៉ែឪជិះសិតដុល្លារនេះកូនជិះម៉ូតូអញ្ចឹង ខ្ញុំជិះអាហ្នឹងបានរោ អូរោទៀត បាទ ហ្នឹងហើយបាទទៀតណែដុល្លារវានៅលើ ឡាអើឡា ថៃនៅនេះម៉េច មកទៅលេងខេត្តមួយបងមក អូយក្តៅចង់ងាប់ពេកចាំស្អែកទៅ អូយទៅថ្ងៃហ្នឹងទៅអានោះទៅនេះchơi ចាក់ ក្តៅចង់ងាប់វិញហ្នឹងចាំស្អែកទៅ បងថ្ងៃហ្នឹងទៅមីង ហើយ ចូលឆ្នាំហើយខ្ញុំចូលទៅដឹងណា អេចូលទៅដឹងទៀតអូយនិយាយលេងសើចហ៎ និយាយមែនតើតើមីងខ្ញុំតើហ្នឹងនេះ អេ ជ្រួលជ្រួលជាមួយគ្នាឯតា គួរនិយាយចង់អែបភ័យឡើយនោះលេងស្អុយច្រើនណាស់ ញ៉ាញ់មិនភ័យទេតាំងពីខ្ញុំស្គាល់កូនមីងឯងមកខ្ញុំកែអស់ហើយខ្ញុំលែងដើរកាត់ចាក់អស់ហើយសល់តែប្រហោះម៉ូតូមួយទេ អេកុំមកនិយាយលេងសើចចឹងអញ្ចឹងបានគេថាកុំឲ្យសើចយំកូនគេកូនយើងមិនថាកូនពេទ្យមិនថាកូនគ្រូកូនអ្នកមានកូនអ្នកខ្វះកូនអ្នកណាក៏ដោយកុំឲ្យសើចយំគេមើលវាអត់ឃើញទេ នេះថ្នាំនៅធ្មេញហ្វិនហ្វាដែលខ្ញុំដាក់ទៅឲ្យម៉ែឪខ្ញុំលក់នៅផ្ទះស្រុកបងប្អូននេះនិយាយទៅអ្នកភូមិខ្ញុំទៅរកទិញដូចថ្នាំខ្មែរថ្នាំអីចឹងចឹងបានថាខ្ញុំមិនមែនឲ្យតែគេឲ្យប្រម៉ូតអីទេល្អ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 ឲ្យតែប្រម៉ូតល្អទេមកស្រាតសម្ដីពួកគាត់ពូតាណាពូតាណា កែមកទៅបង អេគាត់ឲ្យខ្ញុំមកដល់ភ្លាមលេងមកដល់ភ្លាមទៅហ្មងពូមកមកទិញថ្នាំមកវិញហ្វិនហ្វាហ្នឹងឯង ហ្នឹងហើយមកទៅ ពូ ហ្នឹងដល់កែណា ពូប្រើអស់ម៉ានទីបើ អស់ពីរហ្នឹង អស់ពីពូកាលមុនមិនដែរបានបានបាន មុតឈឺទៅផាញ់ហើមថ្មីដាក់ទៅសាក់សិតមកទៅបងមិនដល់12ថ្ងៃទេចូលមកខ្ញុំថាដល់ប្រាប់គេថាបកែណាបើវាណាមិនជឿមកសាក់មើល បងប្អូនអាជីវករលក់អីវ៉ាន់ចាប់ហ៊ូលក់គ្រឿងក្អូននៅតាមខេត្តណាចូលតំណាងចែកចាយដូចផ្ទះខ្ញុំចឹងដើម្បីឲ្យម៉ែម៉ែឪឪនៅក្នុងភូមិនៅក្នុងតំបន់គាត់ងាយស្រួលរកទិញដោយសារតែពួកគាត់អត់ចេះឆាតទៅពេកណាមួយមកទីបអីនាំអស់សេវាអីចឹងណាសម្រាប់ពុកម៉ែបងប្អូនដែលនៅក្បែរផ្ទះអត់ទាន់មានអ្នកលក់អាចឆាតទៅទិញតាមពេកក្រុមហ៊ុនណាមកទីប5ដុល្លារគេថែមកូនកង្ហាលមួយទិញ4ទីប free សេវាដឹកតែទិញ4ទីបឡើងគឺថាអត់អស់សេវាដឹកទេគេថែមកូនកង្ហាល4នេះបងប្អូនឆាតទៅទិញតាមពេកក្រុមហ៊ុននេះហ្វិនហ្វាងព្រីមៀបងប្អូននឹងពេកក្រុមហ៊ុនណាបាទ។